ទិពតាមប្រទីនព្រូហាត់ប្រានអាយុ22ឆ្នាំដឹកតែកូនសះអាយុ41ឆ្នាំចូលរោងការប្រាថ្នាចង់បានកូនឆាប់ឆាប់អីបងប្អូនញាក់សាច់បងប្អូនបាទបរិញ្ញស្នេហាខូវៃកូនកំឡោះជន់ចិត្តចិនវ័យ22ឆ្នាំជាមួយនឹងកូនក្រមុំ41ឆ្នាំហាក់គំ pon តែធ្វើឲ្យមហាជនចាប់អារម្មណ៍ជាខ្លាំងដោយគូស្នេហ៍ចិត្តនឹងចិត្តមិនគិតលឺអាយុនេះ គំពងតែរៀបកម្រោងយកកូនជាមួយគ្នាថែមទៀតផងបន្តពីរៀបការរួញប្រុសបានរៀបការអស្ចារ្យគឺបងប្អូនដែលត្រូវបានគេស្គាល់ឈ្មោះថាចិនខ្វាំងក៏បានរៀបរាប់បន្តថាខ្ញុំស្គាល់គូស្នេហ៍ខ្ញុំឈ្មោះថាណានចាយនៅកន្លែងបាហាត់ប្រានដោយខ្ញុំគឺជាគ្រូបង្វឹកហាត់ប្រានរបស់នាងបាភិយផ្សិតស្នាររវាងគ្រូបង្វឹកនិងសាសបានរញច្រានឲ្យអ្នកទាំងពីរធ្លាក់ក្នុងអលងស្នេហ៍ ហើយក៏យល់ព្រមរៀបការជាមួយគ្នាបាក់ស្នេហារបស់អ្នកទាំងពីរមិនរលូនដោយការកទេបាទហើយពេលដឹងថាអ្នកទាំងពីរតែកតងគ្នាឪពុកម្ដាយរបស់បាទខាងប្រុសបានបលិសេតមិនយកមិនទទួលយកចំណងដៃស្នេហ៍នេះទេបាទតែខាងប្រុសមិនមិនចោះចាញ់ឡើយលោកក៏បានប្រឆាំងដល់ទីបំផុតដោយថែមទាំងសន្យានឹងបាទខាងស្រីថាបាទលោកនិងរៀបការជាមួយនឹងនាងមិនខ្វល់ពីអ្វីទាំងអស់ បាទលោកបងប្រធានមេថាខ្ញុំស្រឡាញ់នាងមិនគិតពីអាយុនោះទេហើយខ្ញុំគិតថាគ្មានអ្វីដែលត្រូវខ្មាស់គេនោះដែរបាទគ្រាន់តែអាយុពួកពួកយើងខុសគ្នាតរាបណាចិត្តយើងស្រឡាញ់គ្នានោះព្រោះពិភពលោកនេះគឺធំទៅលែងណាលើពេលនេះនិយាយទៅពួកដែរយើងបាក់គ្រងនឹងយកបាក់កូនប្រោះម្ញ៉េះឆាប់ឆាប់ផងដែរព្រោះតែខ្ញុំចង់សាងករសាលជាមួយនឹងនាងប៉ាត់មិនមិនក៏ហត់ទេ បានថាសោះហើយគ្រូហាត់ប្រានចោះហាត់ប្រានឡើងមានទំនាក់ទំនងស្នេហាមើលទៅតំណងដែរគ្មានណាកាតែម្ដងបាទជាផ្សេងគឺខាងនារីហ្នឹងគឺមានវ័យ41ឆ្នាំហើយខាងបុរសហ្នឹងមានវ័យត្រឹមតែ22ឆ្នាំទេបាទនិយាយប្រៀបធៀបមកដូចម៉ែហែងកូនបងប្អូនបាទប៉ុន្តែតែសារតែកាត់ឆ្លងណាហើយគាត់ក៏បានមជាដែរអាយុវ័យគឺជាបាទរឿងផ្សេងចំណែកអារឿងតែ เรื่องដាក់គាត់ឆ្ល lãi នឹងគឺគាត់ឆ្ល lãi ច្បងចិត្តហើយគាត់មិនគិតពីអាយុនឹងវ័យទេបាទគាត់សំ41ឆ្នាំបាទលោកគ្រូ22ឆ្នាំឥឡូវគឺបានរៀបការជាមួយគ្នាហើយបាទហើយព័ត៌មានដែរគេមានតែប៉ាអ្នកទេបាទសំអគុណបាទសំជរិតលា